សូមស្វាគមន៍ចូលមកកាន់ Channel KT Education សួស្តីបងប្អូនសិស្សានុសិស្សទាំងអស់ថ្ងៃនេះយើងបន្តមេរៀនទី1យើងតទៅទៀតគឺនិយាយអំពីខ្ទង់និងតម្លៃលេខតាមខ្ទង់តើអ្វីហៅថាខ្ទង់ហើយវាមានតម្លៃវាដូចម្ដេចនោះយើងចូលមើលទាំងអស់គ្នាតោះអូខេសួស្តីបងប្អូនទាំងអស់គ្នាអញ្ចឹងថ្ងៃនេះយើងបន្តមេរៀនទី1យើងតទៅទៀតគឺនិយាយអំពីចំណុចមួយទៀតគឺខ្ទង់និងតម្លៃលេខតាមខ្ទង់នៅក្នុងទំព័រទី2ណាអញ្ចឹងយើងមើលគេសួរថាតើតួលេខតាមខ្ទង់នីមួយៗនៃចំនួន3លាន24,103ហ្នឹងមានតម្លៃដូចម្ដេចណាបាទអញ្ចឹងគឺវាមានតម្លៃដូចម្ដេចឥឡូវយើងមើលរូបគេនេះគេគូសរូបតំណាងឲ្យយើងមើលបាទអញ្ចឹងគឺមួយលេខហ្នឹងគឺតំណាងឲ្យខ្ទង់មួយណាបាទអញ្ចឹងនេះហៅខ្ទង់រេខ្ទង់10ខ្ទង់រយខ្ទង់ពាន់ខ្ទង់ម៉ឺនខ្ទង់សែនហើយខ្ទង់លានអញ្ចឹងមកបាទអញ្ចឹងយើងមើលក្នុងរូបនេះគឺគេមានខ្ទង់រេខ្ទង់10ខ្ទង់រយខ្ទង់ពាន់ខ្ទង់ម៉ឺនខ្ទង់សែនខ្ទង់លានណាអញ្ចឹងយើងមើលលេខគេតំណាងឲ្យអាក្របនេះគឺតំណាងឲ្យលេខណាយើងមើលខ្ទង់រេនេះមានលេខ3អញ្ចឹងលេខ3ខ្ទង់រេនេះគឺដាក់3ក្របយើងមើលក្របនេះដាក់3ហើយដល់ខ្ទង់10មានលេខ0ណាមានលេខ0ហ្នឹងគឺគេអត់មានដាក់ក្របទេគឺអត់មានទេគឺស្មើនឹង0ហើយដល់ខ្ទង់រយមានមួយក្របដោយសារខ្ទង់រយរបស់លេខហ្នឹងគឺមានលេខ1ណាហើយបន្តមកទៀតខ្ទង់ពាន់យើងមើលខ្ទង់ពាន់នេះគឺមានលេខ4ណាបាទលេខ4អញ្ចឹងគេដាក់ក្របនេះ4ដែរឃើញទេបាទបន្តមកទៀតគឺខ្ទង់ម៉ឺនយើងមើលខ្ទង់ម៉ឺនគឺមាន2ក្របដោយសារលេខវាមានលេខ2ណាហើយដល់ខ្ទង់សែននោះគឺអត់មានក្របទេដោយសារលេខនេះគឺស្មើលេខ0អញ្ចឹងគឺអត់មានដាក់ក្របទេហើយដល់ចុងក្រោយយើងខ្ទង់លាននេះគឺមានលេខ3ណាអញ្ចឹងគេដាក់3ក្របណាតំណាងឲ្យខ្ទង់នីមួយបាទអញ្ចឹងនេះគឺជារូបតំណាងឲ្យលេខខាងលើនេះគឺតាមតម្លៃលេខនេះខ្ទង់នីមួយណាមានខ្ទង់រេរហូតដល់ខ្ទង់លានមិនដែលបងប្អូនយល់ទេពីខ្ទង់នីមួយហ្នឹងហើយយើងមើលបន្តទៀតលេខនីមួយតាមខ្ទង់ហ្នឹងតើតម្លៃវាស្មើប្រមាណណាខ្ទង់រេស្មើប្រមាណខ្ទង់10ស្មើប្រមាណខ្ទង់រយស្មើប្រមាណខ្ទង់ពាន់ខ្ទង់ម៉ឺនខ្ទង់លាននោះស្មើប្រមាណណាអូខេឥឡូវយើងមើលចំណុចទី1គេថាលេខ3នៅខ្ទង់រាយណាមានតម្លៃស្មើប្រមាណបាទនេះលេខ3ណាយើងមើលលេខ3នៅខ្ទង់រាយនេះខ្ទង់រាយយើងមាន3ក្របអញ្ចឹងតម្លៃវាស្មើនឹង3គុណនឹង1ណាគឺស្មើនឹង3អញ្ចឹងបានថាខ្ទង់រាយលេខ3គឺនៅតែ3ដដែលទេហើយបន្តមកទៀតយើងមើលលេខ0នៅខ្ទង់10មានតម្លៃស្មើប្រមាណបាទលេខ0ណាខ្ទង់10មានលេខ0គឺអានេះបាទអញ្ចឹងលេខ0នៅខ្ទង់10មានតម្លៃ0គុណនឹង10អញ្ចឹងខ្ទង់10គឺយើងគុណនឹង10ណាតែដោយសារ0គុណនឹងប្រមាណគឺស្មើ0ណាអញ្ចឹង0គុណនឹង10គឺស្មើ0អញ្ចឹងតម្លៃវាស្មើ0ណាបាទឥឡូវយើងមកបន្តទៀតគឺលេខ1នៅខ្ទង់រយមានតម្លៃស្មើនឹង1គុណនឹង100បាទអញ្ចឹងលេខ1នេះខ្ទង់រយណាអញ្ចឹងតម្លៃវាគឺស្មើនឹង1គុណនឹង100អញ្ចឹងស្មើនឹង100ណាអញ្ចឹងតម្លៃលេខ1ដែលនៅខ្ទង់រយគឺតម្លៃវាគឺស្មើនឹង100អូខេឥឡូវយើងបន្តមកទៀតគឺលេខ4នៅខ្ទង់ពាន់មានតម្លៃស្មើនឹង4គុណនឹង1000ណាគឺស្មើនឹង4000អញ្ចឹងលេខ4ណានេះលេខ4នេះនៅខ្ទង់ពាន់តម្លៃវាគឺស្មើនឹង4គុណនឹង1000ណាអញ្ចឹងបានថាខ្ទង់អីគឺយើងគុណនឹងចំនួនហ្នឹងខ្ទង់រយគុណនឹង100ខ្ទង់ពាន់គុណនឹង1000ខ្ទង់ម៉ឺនគុណនឹង10000អញ្ចឹងយើងមើលបន្តទៀតគឺលេខ2នៅខ្ទង់ម៉ឺនណាលេខ2ខ្ទង់ម៉ឺនណាលេខ2នេះខ្ទង់ម៉ឺននេះយើងមើលខ្ទង់ម៉ឺនមាន2ក្របអញ្ចឹងលេខ2នៅខ្ទង់ម៉ឺនអញ្ចឹងតម្លៃវាគឺស្មើនឹង2គុណនឹង10000ណា2គុណនឹង10000គឺស្មើនឹង20000ណាបាទអញ្ចឹងនេះគឺតម្លៃខ្ទង់ម៉ឺនហើយបន្តទៀតយើងមើលលេខ0នៅខ្ទង់សែនមានតម្លៃ0គុណនឹង1សែនណាបាទបានថាខ្ទង់សែនអញ្ចឹងគឺតម្លៃវាគឺស្មើនឹងលេខនៅខ្ទង់វាគុណនឹង1សែនដោយសារលេខវាមានលេខ0អញ្ចឹងស្មើនឹង0គុណនឹង1សែនតែ0គុណនឹង1សែនគឺស្មើនឹង0ដែរអញ្ចឹងតម្លៃវាស្មើនឹង0ណាបាទអញ្ចឹងបន្តមកទៀតគឺចុងក្រោយយើងលេខ3នៅខ្ទង់លានណាយើងមើលរូបនេះក៏ដឹងដែរខ្ទង់លានណាបាទដល់លេខ3ខ្ទង់លានអញ្ចឹងតម្លៃវាគឺស្មើនឹង3គុណនឹង1លានណាបាទ3គុណនឹង1លានហ្នឹងគឺស្មើនឹង3លានបាទអញ្ចឹងតម្លៃលេខ3នៅខ្ទង់លានហ្នឹងតម្លៃវាស្មើនឹង3លានណាបាទអញ្ចឹងនេះគឺជាតម្លៃតាមខ្ទង់នីមួយមិនដែរបងប្អូនយល់បានទេអូខេឥឡូវយើងមើលបន្តទៀត
ឥឡូវយើងមើលគេសរសេរជាទម្រង់ពង្រាយអញ្ចឹងគឺសរសេរទម្រង់ពង្រាយហ្នឹងស្អីអាម៉េចបាទសរសេរទម្រង់ពង្រាយហ្នឹងគឺគេសរសេរបំបែកលេខហ្នឹងតាមតម្លៃខ្ទង់នីមួយៗអញ្ចឹងយើងមើលលេខយើងមាន3លាន24,103ហើយគេសរសេរវាជាទម្រង់ពង្រាយគឺសរសេរតាមតម្លៃខ្ទង់នីមួយៗតែបូកបញ្ចូលគ្នាតាមខ្ទង់នីមួយៗអញ្ចឹងយើងមើលខ្ទង់លាន3លានអញ្ចឹងគឺស្មើនឹង3លានណាបូកជាមួយនឹងខ្ទង់សែនគឺ0ណាដោយសារខ្ទង់សែនហ្នឹងគឺស្មើ0យើងមើលតម្លៃវាខាងលើមិញនេះបាទដល់ខ្ទង់ម៉ឺនគឺស្មើនឹង20000ហើយខ្ទង់ពាន់ស្មើ4000ហើយដល់ខ្ទង់100ស្មើ100ហើយខ្ទង់10ស្មើ0ដោយសារលេខនៅខ្ទង់10ស្មើលេខ0ហើយដល់ខ្ទង់រេគឺស្មើលេខ3ណាបាទអញ្ចឹងនេះគឺជារបៀបសរសេរលេខហ្នឹងជាទម្រង់ពង្រាយដល់យើងពង្រាយតាមតម្លៃខ្ទង់នីមួយៗរបស់វាណាគឺស្មើនឹងអញ្ចឹងមិនដែរបងប្អូនទាំងអស់គ្នាយល់ទេពីខ្ទង់ហើយនឹងតម្លៃលេខតាមខ្ទង់និងការសរសេរលេខជាទម្រង់ពង្រាយហ្នឹងអូខេអញ្ចឹងដើម្បីឲ្យយល់កាន់តែច្បាស់ពីខ្ទង់និងតម្លៃលេខហ្នឹងគឺយើងចូលមើលលំហាត់គេទាំងអស់គ្នាអូខេឥឡូវយើងមើលពីលំហាត់ដែលតាក់ទងពីខ្ទង់និងតម្លៃលេខតាមខ្ទង់ហ្នឹងអញ្ចឹងក្នុងលំហាត់ហ្នឹងគឺមាន2ណាឥឡូវយើងមើលលំហាត់ទី1គេថាចូលបំពេញចន្លោះខាងក្រោមអញ្ចឹងយើងមើលគេឲ្យចំនួនមួយគឺ80,250,346ណាបាទនេះយើងអានតាមថ្នាក់ណាហើយបើយើងអានតាមខ្ទង់វិញគឺយើងអានថា80,250,346ណានេះគឺអានតាមខ្ទង់បាទឥឡូវយើងមើលគេឲ្យបំពេញចន្លោះនេះតើបំពេញអីគេចន្លោះហ្នឹងណាបាទយើងមើលបំពេញទាំងអស់គ្នាមកអញ្ចឹងយើងមើលគេសរសេរថាលេខ8នៅខ្ទង់10លានណាមានតម្លៃប៉ុន្មានបាទលេខ8នៅខ្ទង់10លានយើងមើលហេតុអីមិនដាក់លេខ8នៅខ្ទង់10លានបាទដោយសារខ្ទង់លាននេះមាន2លេខណាអញ្ចឹងអានេះគឺខ្ទង់លានផ្នែកខ្ទង់រាយហើយអានេះខ្ទង់លានផ្នែកខ្ទង់10ណាបាទអញ្ចឹងលេខ80នេះគឺខ្ទង់លានទាំងពីរតែលេខ8គឺខ្ទង់10លានអានេះខ្ទង់លានធម្មតាណាបាទអញ្ចឹងលេខ8នៅខ្ទង់10លានមានតម្លៃស្មើប៉ុន្មានបាទគឺមានតម្លៃស្មើ8គុណជាមួយនឹង10លានណាបាទគុណជាមួយ10លានអញ្ចឹងស្មើប៉ុន្មានបាទយើងដាក់ស្មើមកគឺស្មើនឹង80លានណា80លានបាទអញ្ចឹងយើងបំពេញថាលេខ8នៅខ្ទង់10លានមានតម្លៃ8គុណនឹង10លានគឺស្មើនឹង80លានណាព្រោះ8គុណនឹង10ហ្នឹងគឺឃើញ80ហើយថែម0.6ទៀតមកអូខេឥឡូវយើងមើលបន្តមកទៀតគឺថាលេខ0នៅខ្ទង់ពាន់ណាលេខ0ខ្ទង់ពាន់ណាខ្ទង់ពាន់យើងរាប់មកនេះរាយ10 100ពាន់ណាបាទនេះគឺខ្ទង់នេះលេខនេះបាទអញ្ចឹងគឺលេខ0នៅខ្ទង់ពាន់តម្លៃវាស្មើប៉ុន្មានបាទតម្លៃគឺស្មើ0គុណនឹង1000ណាបាទប៉ុន្តែ0គុណនឹង1000ហ្នឹងស្មើប៉ុន្មានបងប្អូនបាទស្មើ0ដែរហើយណាអញ្ចឹងកន្លែងនេះគឺយើងអាចបំពេញលេខ0យកតែម្ដងអាខាងលើនេះអាចបំពេញ80លានយកតែម្ដងក៏បានដែរតែនេះខ្ញុំសរសេរបញ្យល់ឲ្យយើងយល់ណាយើងអាចសរសេរឲ្យទាំងអស់អញ្ចឹងក៏បានឬក៏យើងសរសេរតែតម្លៃលេខខាងចុងនេះក៏បានដែរអូខេឥឡូវយើងបន្តទៅចំណុចចុងក្រោយមួយទៀតគឺថាលេខ5នៅខ្ទង់លេខ5នៅខ្ទង់អីយើងមើលបាទយើងរាប់មកគឺរាយ10 100 ពាន់ម៉ឺនណាបាទលេខ5នៅខ្ទង់ម៉ឺនណាយើងសរសេរមកបាទអញ្ចឹងយើងដាក់មកលេខ5នៅខ្ទង់ម៉ឺនមានតម្លៃស្មើប៉ុន្មានបាទមានតម្លៃស្មើនឹង5គុណនឹង10000ណាបាទអញ្ចឹងគឺស្មើនឹង50000ណាមិនដែរបងប្អូនតន់ទេអូខេឥឡូវយើងបន្តទៅលំហាត់ចុងក្រោយទៀតគឺលំហាត់លេខ2អូខេឥឡូវយើងមើលលំហាត់លេខ2គេថាចូលសរសេរចំនួនខាងក្រោមជាទម្រង់ពង្រាយណាបាទអញ្ចឹងយើងមើលគេមាន3សំណួរគឺមានកខហើយនិងគឥឡូវយើងមើលចំណុចកគឺមានលេខប៉ុន្មានបាទមាន15លាន721,000ហើយនឹង540ណាបាទយើងសរសេរជាទម្រង់ពង្រាយមកគឺស្មើនឹងប៉ុន្មានបាទគឺស្មើនឹង
15 លានគឺយើងសេ15គុណនឹង1លានគឺស្មើ15លានមក15លានហើយបូកជាមួយនឹងបាទឥឡូវយើងមើលបន្តទៀតគឺខ្ទង់អីលេខ7នេះបាទគឺខ្ទង់សែនអញ្ចឹងស្មើនឹង7គុណនឹង1សែនគឺស្មើនឹង7សែនណាហើយយើងបូកតទៀតមកគឺដាក់ក្រោមមកបូកនឹងលេខ2នេះខ្ទង់អីយើងរាប់មករាយ10 100 1000 10000គឺខ្ទង់10000អញ្ចឹងបូកនឹង2 20000ណាបាទបន្តទៀតបូកជាមួយនឹងលេខ1ខ្ទង់អីគេបាទគឺខ្ទង់1000អញ្ចឹងគឺបូកនឹង1000ហើយបូកតទៀតមកគឺបូកនឹងខ្ទង់អីទៀតបាទលេខ5នេះខ្ទង់អីគេបាទគឺខ្ទង់100អញ្ចឹងគឺបូកនឹង500ណាហើយបូកនឹងប៉ុន្មានទៀតបាទគឺបន្តទៀតគឺលេខ4ខ្ទង់10អញ្ចឹងបូកជាមួយនឹង4គុណនឹង10ណា4គុណ10ឃើញប៉ុន្មានបាទគឺ40ណាហើយបូកជាមួយនឹងខ្ទង់រេលេខប៉ុន្មានបាទលេខ0ណាបាទអញ្ចឹងនេះគឺជារបៀបសរសេរទម្រង់ពង្រាយក្នុងចំណុចកមិនដែរបងប្អូនយល់ទេអូខេឥឡូវយើងបន្តទៅទៀតចូលចំណុចខឥឡូវយើងមកចំណុចខគឺមានលេខ281លាន200,183ចឹងយើងធ្វើការសរសេរជាទម្រង់ពង្រាយយើងសេឲ្យម៉េចបាទឥឡូវយើងសេលេខសិនមកគឺ281លាន200,183ចឹងយើងសេមកជាទម្រង់ពង្រាយស្មើប៉ុន្មានបាទគឺយើងមើលនេះខ្ទង់លានណា281លានអញ្ចឹងគឺស្មើនឹង281ហ្នឹងគុណនឹង1លានអញ្ចឹងគឺឃើញ281លាន06ណាបូកជាមួយនឹងហើយអានេះខ្ទង់អីគេបាទខ្ទង់សែនណាខ្ទង់សែនអញ្ចឹងគឺយើងស្មើនឹង2គុណនឹង1សែនអញ្ចឹងគឺស្មើនឹង2សែនណាបូកជាមួយនឹង2សែនមកហើយយើងបូកប្រហែលទៀតបាទយើងបូកមកគឺបូកជាមួយនឹងយើងមើលខ្ទង់បន្ទាប់ទៀតគឺខ្ទង់អីគេខ្ទង់10000គឺមានលេខ0អញ្ចឹងគឺស្មើនឹង0គុណនឹង10000អញ្ចឹង0គុណនឹង10000គឺនៅដដែលគឺស្មើ0ណាបាទអញ្ចឹងដាក់លេខ0តែម្ដងហើយបូកជាមួយនឹងទៀតបូកជាមួយនឹងប៉ុន្មានបាទបន្ទាប់នេះខ្ទង់1000នេះ0ទៀតណាបាទអញ្ចឹងគឺ0គុណនឹង1000គឺស្មើនឹង0ដែរហើយបូកទៀតគឺបូកខ្ទង់100ម្ដងអញ្ចឹងខ្ទង់100មានលេខ1ណាអញ្ចឹងលេខ1ខ្ទង់100ស្មើនឹង1គុណនឹង100អញ្ចឹង1គុណនឹង100គឺស្មើនឹង100ណាបាទហើយបូកបន្តមកទៀតគឺខ្ទង់អីគេអានេះបាទគឺខ្ទង់10អញ្ចឹងខ្ទង់10លេខ8អញ្ចឹងស្មើ8គុណនឹង10 8គុណ10ស្មើប៉ុន្មានស្មើ80ណាហើយបូកជាមួយនឹងខ្ទង់រេឥឡូវយើងមើលខ្ទង់រេលេខ3អញ្ចឹងលេខ3ស្មើប៉ុន្មានបាទស្មើនឹង3គុណនឹង1អញ្ចឹង3គុណនឹង1គឺស្មើនឹង3ដដែលណាបាទអញ្ចឹងនេះគឺជារបៀបសរសេរជាទម្រង់ពង្រាយចំនួនចំណុចខយើងណាមិនដែរបងប្អូនយល់ទេអូខេឥឡូវយើងបន្តទៅចំណុចចុងក្រោយយើងទៀតគឺចំណុចគោហើយយើងមើលចំណុចគោគឺមានចំនួន308លាន5350ហើយក៏ឲ្យសេជាទម្រង់ពង្រាយឥឡូវយើងសេមកបាទអញ្ចឹងយើងសេលេខនឹងសិនមកគឺ308លាន5350អញ្ចឹងតើស្មើប៉ុន្មានសេជាទម្រង់ពង្រាយណាបាទអញ្ចឹងយើងធ្វើការគិតដូចគ្នាអញ្ចឹងគឺគិតតាមខ្ទង់នីមួយៗមកអញ្ចឹងយើងមើលអានេះខ្ទង់លានគឺ308លានអញ្ចឹងគឺស្មើនឹង308ហ្នឹងគុណជាមួយនឹង1លានណាអញ្ចឹងស្មើនឹង308លានណាយើងថែម06មកណាហើយបូកជាមួយនឹងអញ្ចឹងយើងមើលខ្ទង់សែនគឺលេខ0អញ្ចឹងគឺស្មើនឹង0គុណនឹង1សែនអញ្ចឹងគឺតម្លៃវាស្មើ0ហើយបូកជាមួយនឹងខ្ទង់នេះទៀតបាទខ្ទង់10000លេខ0ដែរអញ្ចឹងគឺស្មើនឹង0គុណនឹង10000អញ្ចឹងស្មើ0ដែរហើយបូកជាមួយនឹងតទៀតមកក្រោមមកខ្ទង់នេះទៀតបន្តទៀតលេខ5នេះខ្ទង់1000គឺស្មើនឹង5គុណនឹង1000អញ្ចឹងស្មើនឹង5000ណាហើយបូកជាមួយនឹងខ្ទង់នេះទៀតលេខ3នេះបាទលេខ3គឺខ្ទង់100អញ្ចឹងខ្ទង់100គឺស្មើនឹង3គុណនឹង100គឺស្មើនឹង300ហើយបូកជាមួយនឹងខ្ទង់អីទៀតលេខ5នេះបាទខ្ទង់10ណាអញ្ចឹងខ្ទង់10គឺស្មើនឹង5គុណនឹង10 5គុណនឹង10គឺ50ណាហើយបូកនឹងខ្ទង់រេចុងក្រោយគឺលេខប៉ុន្មានបាទលេខ0អញ្ចឹងលេខ0គឺ0គុណនឹង1គឺស្មើនឹង0ដដែលណា
បាទអញ្ចឹងនេះគឺជារបៀបសរសេរទម្រង់ពង្រាយចំនួនក្នុងចំណុចគោយើងមិនដែរបងប្អូនយល់បានទេអូខេអញ្ចឹងលំហាត់ដែលតាក់ទងជាមួយនឹងខ្ទង់ហើយនឹងតម្លៃលេខតាមខ្ទង់គឺយើងធ្វើការបកស្រាយអស់ហើយអញ្ចឹងបងប្អូនទាំងអស់គ្នាមើលមកបើសិនជាមានចំណុចណាមួយមិនយល់អាច comment សួរខាងក្រោមហើយកុំភ្លេចជួយ like ហើយនិង share វីដេអូនេះផងដើម្បីឲ្យមិត្តភ័ក្តិយើងផ្សេងទៀតក៏បានទស្សនាដែរហើយចំពោះបងប្អូនដែលពុំទាន់បាន subscribe លើ channel នេះកុំភ្លេចចុចលើ subscribe ផងហើយចុចលើរូបកណ្ដឹងដើម្បីទទួលបាននូវវីដេអូគណិតវិទ្យាថ្មីៗមុនគេដែលខ្ញុំចេញជាបន្តទៀតបាទសូមអរគុណ